ខ្ញុំមកដាសុំនមស្ការថ្វាយគុំគុណពុទ្ធគុណវធគុណប្រសង់សុំគ្រប់អ្នកម៉ាក់បងបងប្អូនប្អូនយោគីវិចារក្នុងនិងក្រៅប្រទេសនិងពូមីបងអូនទាំងអស់ដែលមានវត្តមាននៅក្នុងសាលសមាធិដោយសេចក្តីគ្រប់ស្រឡាញ់នៅពេលនេះយើងរៀបចំកោសកកោសកប៊ូសិល10ហើយបងស្រីក៏លាវអណ្ណណាក៏ធ្លាប់សច្ចាសច្ចវិជាអញ្ចឹងក៏លាពាក្យបត់ក៏គាត់កត់មកទីនេះបរិបត្តិបានបានថ្ងៃហើយ5ថ្ងៃហើយចាតែបងគាត់ចេះស្លាបងស្រីមិនទៀតចេះស្លាក៏អស់បុស្រដប់អញ្ចឹងពូមីងបងឲ្យបងទាំងអស់ជួយសូត្រនមស្ការអញ្ចឹងដាក់មួយពីនេះពូមួយមួយទៀតប្រើមួយពីរជួយសោតចាំតិចមែនជួយសុផៅដែរសំកៅបណ្ដាប៉ុន្តែកៅបាក់មកបន្តិចទៅឲ្យបងមកខ្ញុំអបកិច្ចអន្តិចហ្នឹងថ្ងៃនេះបងស្រីឈ្មោះអីគឹមអេងបងគឹមអេងសូមលាបណ្ដនពាកសម្ដីបានសច្ចាប្រហែលឆ្នាំហើយបងតាំងឆ្នាំកៅជាកៅហ្នឹងតុងតៃពីកៅពីកៅ3ក៏បានសច្ចៈវិចារថាកៅសោះហេតុម្ដងឡើងហ្នឹងម្ដងឡើងហ្នឹងជាអនឆ្នាំហ៎ចេះ30ឆ្នាំឥឡូវបំពេញសច្ចៈវិចារ30ឆ្នាំអញ្ចឹងក៏សូមអំណរពីនេះតើក៏សូមបងបានលៀបពាក្យលៀបសម្ដីនេះណៃក៏បីមានពីមានជាបាត់តាក់ឡើយណាបងណាខ្ញុំបាក់មកគាត់ទេមិនចូលគាត់ខ្ញុំបាក់មកក្រុមស្អីហោមហោមវិញខ្ញុំបាក់មកឲ្យទៀតនេះចាំទីជួយសោតអីទេសោតបណ្ដាកៅបណ្ដាអញ្ចឹងបងលន់កៅគាត់ទេសិតថ្មីឡាមែនសូមអនុមោទនាបងស្រីតាំងពីអ្នកអ្នកលៀបបំណន់ម្នាក់គាត់បួសសិល10សូមទៅវាយបងគង់ព្រះសម្បិនរសាបំផុតក្នុងលោកាជាគ្រូនៃមនុស្សនិងទេវតាទ្រង់ត្រាទេសនាប្រដៅសត្វចង់អល់ឲ្យដាលើកនដាមាគាត្រកាអាយកំចាក់ទុកហីចង់រៃអោយចាយចាត់
ានសង្ឃសង្ឃារាគុកបានសាងស្នាព្រះអង្គនៅសពថ្ងៃសត្វមាននិស័យពីបូរាណកំរៀងប្រឹងស្ដាប់ចែកចាំបានតាមតាមលំអាបានក្តីសុខអត់មានសុខណាស្មើក្តីស្ងប់បាញ់ចប់ត្រឹមសុខព្រៀតចាទុកតាំងពីលោកនេះតទៅមុខក្តីសុខនឹងមានគួរផងស្ងប់ខ្ញុំសូមបង្គំគួរព្រះតព្រះសង្ឃបវរទាំងត្រប់ត្រប់រួមជាត្រៃរតន៍គួរគោរពទៀងលោកប្រជាឯលោកកាព្រះលោកជាអរុណវិសតតអង្គព្រះសង្ឃសូមគុណត្រៃរតន៍ជួយខែមរាបានសុខសប្បាយតរៀងទៅអិមេហិតិបាទុបារេបន្ទាំងចុះតាយាតាបេតាទីណាំងគុណោណាញ់ចាអញ្ចាទីខរតាំងអត្ថាយាហេតាយាសុខខ្ញុំព្រះករុណាសូមបូជាចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយនិងធូបជាដើមបីស្ដីឆ្នាំ
បីជាប្រយោជន៍ដើមបីសេចក្តីសុខដល់អ្នកដ៏មានគុណមានមេត្តាបិតាជាដើមផងព្រះករុណាផងជាអម្បែងនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធាសនសัพพะกะเวตาอะระหะโตสัมมาสัมพุทธัสสะริยะยะมะสะกาทวายปังคุไนยมพระกะรุณาโจมเพียงดอกพระโดมีพระเพียองค์นูพระองค์เชียพระอรหันตដល់ប្រសើរត្រង់ប្រសឹងនៅញៃយៈធម៌ទាំងពួងហើយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រសើរព្រះអង្គហើយយោសន្និសន្នាវៈពុទ្ធិមូលេមិរាំសសេនាំមហាតំវិជ័យយោសម្ពោភិមិខេជាណាំអំណោលោកកតមោតំបណិមាទីគធាងសម្មាសម្ពុទ្ធាត្រង់គង់ចម្រើននៅព្រះអានាបាណសតិកម្មដ្ឋានបាលំក្រុងមេរាទិរិយព្រមទាំងសេនាតោសិរិយឲ្យអង្គសាសនៅសម្មាសម្ពុទ្ធិញាណមានប្រាជ្ញារកទីបំផុតមានព្រះអង្គប្រសើរជាងសัตว์លោកញោមព្រះករុណាសូមប្រាថ្នាឯបងគុំនៅព្រះអង្គតាមគុណអង្គនោះហើយគុណទេជៈពុទ្ធិអតីតាចាយេចាគន្ធាបច្ចុប្បន្នាចាយេពុទ្ធិពន្ធិមិសាបត្តិព្រះសម្មាសម្ពុទ្ធអង្គឯណាដែលបានត្រាស់ជាព្រះពុទ្ធក៏ពៀនកន្លងទៅព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាក្នុងជាព្រះពុទ្ធក្នុងខាងមុខនេះដែរសម្ពុទ្ធឡាយអង្គឯណាដែលបានត្រាស់ជាព្រះសម្ពុទ្ធពតតកាប់នេះក្តីខ្ញុំព្រះករុណាសូមសម្ពុទ្ធអង្គអើយគុណអេតិពេសោព្រះកវីអរហំសម្មាសម្ពុទ្ធ
phong cầu vận chia cha ra na san phan nao so ta ta lo sa bi tu a non ta ra po re sa tam na sa re se ma ta le ve ma nu sa nan phong cầu ve ta bi le Yeah.
จักรีอัตถะเมหังเตนะวันเตหังปัสสะเปงสงฆะรันตะเมงปุถะโยคะลิตะโตสาวคนโตปะนะสุตังเมเมงยมพระกาลนะสงฆ์ไทยบังคมในของบุรีพระบาทในพระสัมมาสัมพุทธสาวุฒิตายอายะเดตโตตังคือบุญตัวอันนาได้ยมพระกาลนะเพื่อไอ้แปลงปลอดภัยน้องเอตุเทียนจักรสุขระบุญเทียนจักรអត់នៅទុំទូប្រកខ្ញុំព្រះករុណាអសង្ការយៈបដ្ឋោចានិយនេមុខបង្ហេកាយយៈឧជុងចាមេគុតមមោអាយ៉ាងសន្តិការោអនិតោនិយាននិកោតំបរណមោនិគមេនระตบวงไทนาเจียกวาระพงตายตั้งกรรมไปโปรกาเจียกันโปรกันดาในพระหาริโตทิริจาเจียกันโลกองมันเจรยานยังจนบาทรักนาในพระมิกิมหาโชว์ด้วยกันพระมิกิมฟังระตบวงเจียกวาระพงตายตัวเจียกអរគុណដែលយើងគង់ព្រឹងតែដែរជាអរគុណជាគុណញ្ញាសម្បត្តិឲ្យចិនចាសំខាន់ក៏ចុះញុំព្រះករុណាសូមប្រាប់ហើយបងគុំនៅព្រះសម្មាសម្ពុទ្ធហើយគោរពយេតាមីយេតាគំមីអរតេកាចាយេតាគំមីអរណាកតាបាយចូបានណាកាយេគំមីអរបានវន្តិយមិសាបតិយធម៌ទាំងឡាយឯណាតែជាតរបស់ព្រះសម្មាសម្ពុទ្ធនៅពេលនេះកំឡុងតែឲ្យក្តីព្រះធម៌ទាំងឡាយឯណាតែជាតរបស់ព្រះសម្មាសម្ពុទ្ធនៅមានក្នុងការកំឡុងក្តីព្រះធម៌ទាំងឡាយឯណាតែជាតរបស់ព្រះសម្មាសម្ពុទ្ធព្រមប្រកាសលោកិកាសោតថ្ងៃនេះក្រៃខ្ញុំព្រះករុណាសូមប្រាប់ហើយបង្គំនៅព្រះធម៌ទាំងឡាយរូបរងកាទាំងពួងស្វាហាតោព្រះកវេតាធម្មោសន្តិតិកោអកាលិកោអេហេបំសិកោអបញ្ញិកោបញ្ចាតំវេទិតំសោវញ្ញោហេសេព្រះបរិយាទេធោគឺព្រះអៃបៃដោះជាធោគឺព្រះក៏មានប្រតិះក្នុងស្រាប់សម្បត្តិហើយហើយរហូតព្រះនៅបរោតតធោមាន9ប្រការគឺអ្នកគុណ4មាន1ជាធោ
ចាសសំភារអតីតចាយចាសសំភារអនាគតបច្ចុប្បន្ន
จเจสังเทียะอะหังวันเทียะปิสัพพะเตยะสังเทลายะไหมานะไหเทระสะนะมังสังระเมียยังขอกะลองตังอะไหยะจังไอไอนาไอเจียปะสันดังสังรักแม่ดังฟ้าขนังกาขังมุกใดจังสองแต่ไอไอนาไอเจียปะสันดังฟ้าสังรักแม่ดังฟ้าขนังกาเจียปะจะบันอีกใส่ช่องประกาศตั้งเลยสวัสดีคุณผู้ชมในเรื่องอะไรกันบ้างไอ้โนโปรตาแต่ดูมวยมวยสาวแบบกันสังโฆอุปปันเดปันนาวแบบกันสาวสาวแบบกันสังโฆเนียยาปันเดปันนาวแบบกันสาวแบบกันสังโฆสาวไม่เชื่อปันเดปันนาวแบบกันแบบสาวแบบกันสังโฆอุปปันเราจะตาเรบุริจักเกียรติอันตะบุริสัมโมตะลีเอสักกะเกาสาวกะสังโฆอาหูไนยาวไนยาวเตะคิเนยาวอันจาริกะระไนยาวอนุตตรังปัญญาเกตังโลกัสสะตถาคตเจ้าสาวกในพระองค์มีพระเพียงโลกพระได้มันหายตายพระไปคือพระได้ปันตามก่อนดวงพระนับว่าโลกอันตรพอตถาคตเจ้าสาวกในพระองค์มีพระเพียงโลกพระได้ปันตามก่อนคือพระได้มันเจียมบัจจมปฏิปฏิยะสังเจียสาวกในพระโสดิงพระเพียงโลกพระเทพันธ์ไปตราตั้งในพระนิพพานเจียทานเซมปัญจาตุงยังปุงสังเจียสาวกในพระโสดิงพระเพียงโลกพระเทพันธ์โลสังบัวดาวสามัยเจกันคือพระเทพันธ์โอตาสะสมาอาภิปัญญาจะทำไอ้นาบารมเลี้ยงเชียงโกรองเลี้ยงเลี้ยงคุณกูคือประสันแต่ทำสำหรับเลยสาวตาบุญให้มาดิน้องสาวตาบัดเด็กก็เชียงคุณมุ่งสักเชียงเกียร์มีแม่น้องสักเชียงเกียร์มีพ่อเชียงคุณมุ่งอาณาเกียร์มีแม่น้องอาณาเกียร์มีพ่อเชียงคุณมุ่งอรหันตะเมตังอรหันตะพะเจภูมิตัมปะเตียงเจภูมิบะโรมีน7คือนี่คือ7สำราญนะสัตตาปะเตเม1สัตตาปะเตพะ1สักเตียเกียมี1สักเตียเกียมีพะ1อนาเกียมี1อนาเกียมีพะ1อาตมะมวยอารหัตตะพะมวยตะสัมยังโนเจสาวะในพระองค์มีพระจึงโลภุตตะตัวในจักปัจจัยตาตะตัวตึกจำพรแอบมีนสมัยน้อมอภังมีจังง่ายปังอาจารย์อภโอเจโลภุตตะตัวในอัตตะ
ទៀនគឺទៀនតែបកលតាតែដើម្បីទៀននាំមកតែមកបង្រៀនទៅផ្សេងផ្សេងហើយសំអាងចូលមកអូជាលោកពួកទទួលនៅទៀនតែបកលជឿនៅកម្មនោះហើយហើយពួកជាលោកពួកដល់អញ្ចលិកម្មតែសំបលោកអស់ពេជ្រសុខស្វាញ្ញាកេតាំងជាទីដល់អាននៃពុទ្ធគឺបណ្ឌិតសម្បលោករកតែប្រតិក្រៃទៅជាគ្នាអត្ថេមេសរណានអញ្ញាសង្ឃោមេសរណានតេឯតេញាសច្ចវច្ចេនិអន្តរមេតេយុមេអរំបុរោរោជាទីគំទីរលកនៃខ្ញុំប្រសារណាមកមានឲ្យមានតែព្រះសង្ឃជាម្ចាស់ជាទីគំទីរលកនៃខ្ញុំប្រសារណាមកមានឲ្យមានតែព្រះសង្ឃជាម្ចាស់ជាទីគំទីរលកនៃខ្ញុំប្រសារណាមកមានឲ្យមានតែព្រះសង្ឃជាម្ចាស់ជាទីគំទីរលកនៃខ្ញុំប្រសារណាមកមានឲ្យមានតែព្រះសង្ឃជាម្ចាស់ជាទីគំទីរលកនៃខ្ញុំប្រសារណាមកមានឲ្យមានតែព្រះសង្ឃជាម្ចាស់ជាទីគំទីរលកនៃខ្ញុំប្រសារណាមកមានឲ្យមានតែព្រះសង្ឃជាម្ចាស់ជាទីគំទីរលកអត្តមយង្គេណបន្តេអង្គសង្ឃេយោគេតមង្គសង្ឃេយោកលិតាទោសាសង្ឃោកម្មតតំនិមានញោមប្រកាសណសុបៃបង្គំនៅសន្តរសាមាន4ប្រការគឺសមតិសង្ឃំអរិយសង្ឃឲ្យអរិយយមអំសង្ឃគឺបោតលឯណាតែញោមប្រកាសណធ្វើឲ្យស្ទាំងគាត់ឲ្យក្នុងព្រះសង្ឃជាម្ចាស់ព្រមព្រះសង្ឃជាម្ចាស់អត់នៅទុំនោះក៏ញោមប្រកាសណឯកេវៈមជ្ឈមណមាសានៃយានណមាសមណោរតយិតយានយានបញ្ញាទីសតតាំងវិបលានអរតំសំសាលោកាវេនហតំសរិយោសុមេបស្សានរតនាអសេរសីបង្គំគុនទាំងបីគុលលំកៃលោកាកំពោសោអរបានដល់យើងខ្ញុំណាព្រេងព្រោះសាធិរិយរជ្ជសាធំទូលេសូមឲ្យកំចាត់បងអកតញ្ញពរទាំងឡាយឲ្យជាកញ្ចាឆ្ងាយក្រៃអន្តរាយកំបីមានដល់កំឡងអានពីបញ្ញាលីជាប្រធានកំពុនរិស័យមានសមាសាកំមានមួយដោយគុណនមស្ការអរតនាប្រសាទគួងសូមអានិសង្ឃោអានិភិរោវន្តិមិចកយាងសាប្រាំសបតានេសបតំកតំសារិរតតិទុមហាពុទ្ធំកំតរូបំសកលំសតិយលោកខ្វាយកំពុងពួបារម្ភប្រកាយត្រីប្រំទាំងប្រសារីរកទៀងនៃព្រះគុណនិងអាគតិត្រឹក
តែគុណនឹងឲ្យលំអំលំអាចពោសំលើកំបាំងអាចារ្យនេះខ្ញុំចង់ព្រះពុទ្ធារូបនាំណែអំព្រះមរនេះតែនៅក្នុងទីថាមានមានមកតាមអំតែតែខ្ញុំជួបជុំកំប្រែងបានប្រសាទពួរតាមពីចេះឲ្យអន្តរាយសូមឲ្យខ្ញុំបានសុខព្រះតំខាងឡាយសំប្រៃទុចិនឆាយសំហើយខ្លាយមកជាមិនសូមផងព្រះអរិយាមេត្រីខ្លៃវីសិនសូមបានឃើញធម៌ប៉ិនសំដូចចិត្តប្រាថ្នាហងអសង្ឃាយ៉ាងបានទេវិសុំវិសុំរកណតាយ៉ាងសាហេកសម្បត្តិចញ្ចៈស្វីឡាជាចាមេទុបេកំបេកយ៉ាងបានទេវិសុំវិសុំរកណតាយ៉ាងសាហេកសម្បត្តិចញ្ចៈស្វីឡាជាចាមេអតិកម្មពេលយ៉ាងបន្តេវិសុំវិសុំរកអនត្តាយៈទេសរណេមិសមបញ្ចសីលាជាចាមេអតិកម្មរកអនត្តាអនត្តាអនសន្តោយាសមេមោតាសិទ្ធិកោយតោអនត្តាសម្មាសម្ពុទ្ធាពុទ្ធាសម្បកវេតោអរហតោសម្មាសម្ពុទ្ធាសពុទ្ធាសរណង្កចាមិពុទ្ធាសរណង្កចាមិពុទ្ធាសរណង្កចាមិទុតិយំពុទ្ធាសរណង្កចាមិទុតិយំពុទ្ធាសរណង្កចាមិទុតិយំព្រះសង្ឃំសរណង្កចាមិទុតិយំព្រះពុទ្ធំសរណង្កចាមិបតិយំព្រះអង្គំសរណង្កចាមិបតិយំព្រះសង្ឃំសរណង្កចាមិបានាមិបាតាវេរមណីសក្ខាបតិំសមាទិយាមិអតីតយានិយវេរមណីសក្ខាបតិំសមាទិយាមិកាមេសមាចារចារាវេរមណីសក្ខាបតិំសមាទិយាមិមុខាវិតិវេរមណីសក្ខាបតិំសមាទិយាមិសុរាមេរយមន្តធម្មតថាមាវេរមណីសក្ខាបតិំសមាទិយាមិយើងខ្ញុំរកណាសូមសមាទានទៅសក្ការបំទាំងឡាយប្រាំពីរសូមអស់ចោលជាឧបនិស្ស័យធ្វើឲ្យជាក់បាននៅព្រះនិព្វានហើយក៏អាហារក៏ប្រកាសទៅតាមផងជួងពុទ្ធេយោតរិតាតោសោពុទ្ធោកម្មតោតាមិមេហំមេយោតរិតាតោសោធម្មោកម្មតោតាមិមេសំមេយោតរិតាតោសោធម្មោកម្មតោតាមិមេតែខ្ញុំប្រកាសណា
ងព្រះផងហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាំងធ្វើព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាំងអត់នៅទូនូដល់ខ្ញុំព្រះករុណាទូអាណាតែខ្ញុំព្រះករុណាធ្វើឲ្យព្រះព្រមហើយចំពោះលោកកុំអ្នកម្ដាយសូមលោកកុំអ្នកម្ដាយអត់នៅទូនូដល់ខ្ញុំព្រះករុណាទូអាណាតែខ្ញុំព្រះករុណាធ្វើឲ្យព្រះព្រមហើយក្នុងអចារណីជាម្ចាស់សូមអចារណីជាម្ចាស់អត់នៅទូនូដល់ខ្ញុំព្រះករុណាតែជាខ្ញុំសាសុបិតសម្មាអង្គកាយវាចាសូមសពសពវារួចពីទុក្ខាព្រមតត្រៃមាពុទ្ធគឺអ្នកពៀនគ្រប់ជាន់គ្រប់ជាតិកុំឲ្យខ្ញុំស្រៀនពីសារនឹងពៀនកំណត់ខ្ញុំតើកំណត់ខ្ញុំមានអ្នកឲ្យជាស្ពានប្រខាន់ខ្លីណាសូមជូនអ្នកផលសំពួរទៅថតមេតាបៃតាគុណគ្រូអង្គាជាចាគុណយេតិកាប្រាំពីរសន្តានជីដូនជីតារស់នៅក្រៃណាលោកចាស់ចៃថាសូមជូនអ្នកផលអូសកាន់កាន់សូមសពសែនសានប្រខាន់ពតុកខ្ញុំគុំចៃថាកាចិត្តណាណាសូមឲ្យបានសំសូមមានបញ្ញាលើតាមួមុនលើរួយពេកទៅក្នុងអរគុណមានឡងចិត្តក៏កលកម្មន្តតលាភៀងកិរិយាមានមេកាយេអ្នកវាចាមានមេសាទេកាសេសុខតាំងក៏តាំងយេសាតាសញ្ញីណោអន្តយេចសាតាអសញ្ញីណោក៏តាំងបញ្ញមរង្គៃខាងសាពេពៀតទីក៏បន្តទេយេតាំងក៏តាំងសុវិតិតាំងតណ្ណំបញ្ញបលំមេជាទេចសានណោជាបន្តេរេវិកំបាននិវេតយំសាពេលោកាមយេសាតាជីវន្តាហារេសុខាមនុញ្ញំភោជនំសាពេរពន្ធមមេជាសាពេពីចាំពូមកែកលហើយនៅសេចក្តីទុកសុំហើយជាសម្បត្តិសេចក្តីទុកដល់ដល់ហើយនៅស្វ័យសុំហើយជាសម្បត្តិផ្ទៃទៅឡើយបងហើយនៅសេចក្តីសោកសុំហើយជាសម្បត្តិសេចក្តីសោកទៅឡងសោមនមោទនីអនមោទនីកោសក់លះបងបុស្សល10អនុមោទនីអនុមោទនីកោសកលះបំណន់អនុមោទនីអនុមោទនីរំលឹកគុណព្រះសម្មាសម្ពុទ្ធអនុមោទនីអនុមោទនីរឹងបានសមានៅទាននៅសិល5អនុមោទនីដោយអំណាចនៃសេចក្តីជ្រះថ្លាសូមមហាបុណ្យកុសលជួយជាផលសម្រេចជួយជាផលសម្រេចជួយជាផលសម្រេចដល់ពូមីងបងឬអូននៅទីនេះនឹងអ្នកដែលបានទស្សនាការ live វីដេអូប្រគុនម្ចាស់អ្នកបងបងកំបីខាងសុខ